បន្ទុក7បន្ទាយឈើបន្ទុក3មោះឲ្យចូលធ្នាក់ឆ្លាំងហើយនេះប៉ាសេឲ្យទៅសុធុនបាទសុធុនវាយចូលធ្នាក់មកវេទក្រោយហើយនេះបាល់ដូរមកខាងបន្ទាយឈើបងប្អូនប្រិមិត្តបន្តចាញ់ពីអន្តរជាតិរូបដោយបាទជំនឿអន្តរជាតិឌូកមកប្លណាបងប្អូនប្រិមិត្តណាបាទត្រៀមមកឲ្យចាញ់ពីឌូកឌូកមកប្លណាបន្ទុក7ទល់នឹង3មកឲ្យចាញ់ពីអន្តរជាតិអន្តរជាតិមកឲ្យចូលធ្នាក់ឆ្លាំងបន្ទាយឈើតាមកែឲ្យទៅសុធុនសុធុនវាយលើកបាល់ក្ដោណោះឥឡូវនេះបាល់ដូរមកខាងបន្ទាយឈើពីបន្ទាយឈើទៅហើយតាមលីបាល់ដូរទៅខាងអត្រីពីឌូកឌូកមកឲ្យបន្ទាយឈើយកបានខ្លាំងប៉ាសេឲ្យទៅសុធុនសុធុនលើកបាំងសុតអូហូយសុធុនបាទលើកបាំងក្ដោឥឡូវនេះបាល់ដូរទៅវាតែចេញពីបន្ទាយឈើក្បាលដៃចូលធនអត្រីប៉ាសេឲ្យទៅរ៉ាដូរ៉ាដូផុតបាំងលោណាស់ឥឡូវនេះបាល់ដូរទៅខាងអត្រីពីឃីឌូបាទឌូកមកហើយពីឌូកតាបលីឥឡូវនេះបាល់ដូរមកខាងបន្ទាយឈើបាទរីទៅហើយចេញក្រៅបាល់ដូរទៅខាងជំនឿអន្តរជាតិវិខិតឌូកមកប្រណាពិន្ទុ7ទល់នឹង3បាទឌូកស្វែនបន្ទាយឈើស្រីរីមកហើយបាទចូលធ្នាក់ឆ្លាំងបន្ទាយឈើតាមកែឲ្យសុធុនអើយអូវាយពីរ៉ាដូរមកវិញពិន្ទុ8ទល់នឹង3គ្រាប់បាទអន្តរជាតិបន្ទាយឈើស្រីបាទចំពោះបងប្អូនដែលចង់បានជាអេគ្រីសិនអេអេបាទវីតាមីនពលុកកំពស់ស្តង់ដា2ប្រទេសជប៉ុនបងប្អូនក៏ផ្លេចតេតតមកដល់ពេកខ្ញុំបាទពេកមីងលីវេលឡាយគឺដូចជាពេកមីងលីស្ពតផងដែរបាទឬមួយក៏ទៅត្រង់តាមរយៈលេខទូរស័ព្ទ010 44 78 092 44 78និង088បាទ86 24 168បាទស្វីតហើយចេញពីនោះនោះទៅហើយចូលធ្នាក់បាទបាទសេឲ្យទៅសុធុនសុធុនវាយលើកបាំងសុទ្ធឥឡូវនេះបាល់ដូរទៅខាងអន្តរជាតិបានបន្ទាយឈើខ្លាំងបាទជាមួយឆ្លាំងមកប្លោះណាមកឲ្យពីឆ្លាំងចូលកញ្ញារ៉ាដូបាទសេឲ្យទ្រីនេះអូដេញបោកអូដេញបោកបាទដេញរ៉ាពីតបោកឥឡូវនេះបាល់ដូរមកខាងអន្តរជាតិពីឌូឲ្យបាវាយចេញពីឌូបាទជាមួយឌូទៅប្លោះណាបងប្អូនប្រិមិត្តទៅឲ្យពីអន្តរជាតិចូលធនៈឥឡូវនេះប៉ាសេឲ្យទៅសុធុនសុធុនវាយផុតបាំងក្ដូឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើចាំមើលឆ្លាំងមកប្លោះណាមកឲ្យចូលស្នន្ទ្រីប៉ាសេឲ្យទៅរ៉ាដូរ៉ាដូអត់ឆ្លងទេពិន្ទុ4ទល់នឹង8បាទ4ទល់នឹង8បន្ទាយឈើ4 entry A ចាំមើលឆ្លាំងមកប្លោះណាមកឲ្យចូលស្នន្ទ្រីកន្លែងតបាត់អូបាទសវិសើបអបឡានពិន្ទុ5ទល់នឹង8បន្ទាយឈើ5ឡើងពីក្រប់ដូបាទត្រៀមសវិមកឲ្យចេញពីឆ្លាំងជាមួយមកប្លោះណាមកទៀតហើយពីឆ្លាំងបាទចូលកញ្ញាំឌូប៉ាសេឲ្យទៅរ៉ាដូបោះផុតបាំងលោណាឥឡូវនេះបាល់ដូរមកខាងអន្ត្រីញីឈ្មោះបាទឌូកទៅឲ្យអន្ត្រីពិឃាតចូលស្នាប់បន្ទាយឈើឥឡូវនេះប៉ាសេឲ្យទៅធុនធុនវាយដាច់លោណាឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើបាទជាមួយឆ្លាំងមកប្លោះណាឆ្លាំងមកហើយចូលកញ្ញាមន្ត្រីអន្ត្រីដេញអន្ត្រីដេញនោះរ៉ាពីទៅលើសម្រាប់បានវិញបាទមុខមួយក្របធៀបនេះបាទបាល់ដូរមកខាងអន្ត្រីបងប្អូនបាទបងប្អូនយើងシェアចូលទៅកាន់ក្រុមចូលទៅកាន់ Facebook ដើម្បីចែករំលែកដល់បងប្អូនយើងបានជួបរួមទស្សនាបងប្អូនគ្នារៀមស្វីវាយចេញពីឌូកពន្ទុ8ទល់5ទៅហើយចេញពីឌូកឈើយកបានបាទបាល់ឲ្យទៅសុធុនសុធុននេះអូយដាច់ល្អណាស់ឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើបាទជាមួយឆ្លាំងមកហើយតាបលីបាល់ដូរមកខាងអន្ត្រីញីឈ្មោះបាទឌូកទៅហើយពីឌូកចូលធនៈសុធុនប៉ាសេឲ្យទៅសុធុនបាទសុធុនបោះផុតបាំងក្ដូត្រៀមស្វីវាយចេញពីឆ្លាំងបបណាបន្ទុក6 8បាទបន្ទាយឈើសិចបាទឌូកអេមកហើយឈូតកោចូលធនៈឌូកបាទប៉ាសេឲ្យទៅឌូកឌូកវាយផុតនេះល្អមែនទែនពីឌូកឥឡូវនេះបាល់ដូរមកខាងអន្ត្រីបាទឥឡូវនេះត្រៀមស្វីវាយចេញពីឌូកឌូកទៅហើយចេញក្រៅបាល់ដូរទៅខាងបន្ទាយឈើហើយវាយចេញពីឆ្លាំងបាទសវិសទើបអបឡោមែនទែនឆ្លាំងមកនោះបាទតាបលីបាល់ដូរមកខាងអន្ត្រីវាយចេញពីឌូកបាទជាមួយឌូកទៅប្លោះណាឌូកទៅហើយចូលកញ្ញាបន្ទាយឈើប៉ាសេឲ្យទៅសុធុនវាយផុតបងរ៉ាដូឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើវាវាយចេញពីឆ្លាំងចូលកញ្ញាមន្ត្រីប៉ាសេឲ្យទៅរ៉ាដូរ៉ាដូជាប់បាំងចេញទៅក្រៅឥឡូវនេះបាល់ដូរមកខាងអន្ត្រីពិឃាតឌូក
បើជាមើលឌូកទៅប្រឡនាបងប្អូនប្រិយមិត្តត្រៀមទៅហើយពីឌូកចេញក្រៅបើដូរទៅខាងមន្ត្រីឈើបើនេះត្រៀមស្វីមកហើយពីឆ្លាំងជួងកញ្ញាមន្ត្រីបើសេឲ្យទៅរ៉ាដូរ៉ាដូចូលស្នប់មន្ត្រីឈើអត់ឡើងល្អទេបាល់ដូរមកខាងឌូកបងប្អូនប្រិមិត្តបាទជំនឿត្រីទៅប្រឡានត្រីឌូកទៅប្រឡានត្រីទៅហើយពីត្រីពិឃាតអន្ត្រីពិឃាតបាទអន្ត្រីទៅហើយនោះព្រោះចេញក្រៅឥឡូវនេះបាល់ដូរទៅខាងមន្ត្រីជួយយ៉ាងណាបាទមកឲ្យពីមន្ត្រីឈើរ៉ាដូដាច់ចកេះណែបាទពិន្ទុ7ទល់នឹង8បន្ទាឈើសវែនឌូកអេនោះហើយពិន្ទុ7 8មកពីបន្ទាឈើជាមើលមកពីមន្ត្រីឈើយោចូលក្បាលបាទចូលក្បាលសុទុនឥឡូវនេះបាល់ដូរមកខាងឌូពិន្ទុ8ទល់នឹង7ត្រៀមសវីវ៉ៃចេញពីឌូបាទជាមើលអន្តរីពិឃាតទៅហើយចេញពីអន្តរីចូលធនៈឥឡូវនេះប៉ាសេឲ្យទៅសុទុនបាទសុទុនជាប់បាំងរ៉ាដូណែនណាស់ណែនណាស់មួយក្រុមនេះពិន្ទុ9ទល់នឹង7បាទអន្តរីញីឈ្មោះណាញ់បនទាឈើសវែនបាទសុំមេដាយសុំមេដងម្នាក់មួយសវីតឲ្យចេញពីឌូបាទអន្ត្រីពិឃាតឌូកចូលកញ្ញាមន្ត្រីឈើឥឡូវនេះប៉ាសេឲ្យទៅសុធុនសុធុនបាច់បាំងឥឡូវនេះបាល់ដូរទៅខាងមន្ត្រីឈើបងប្អូនឥឡូវនេះត្រៀមសវីមកឲ្យចេញពីបនទាឈើមកពីមន្ត្រីឈើរ៉ាដូដាច់ចកេះណែពិន្ទុ8ទល់នឹង9បាទខ្សែត្រង់មកល្អមែនទែនបាទបនទាឈើអេឌូកណាញ់សវីវ៉ៃចេញពីបនទាឈើចូលត្រង់រ៉ាដូមួយក្រុមទៀតតបាត់ពិន្ទុ9ស្មើនោះហើយរ៉ាដូបាទ3គ្រាប់ជាប់គ្នាបាទរ៉ាដូឥឡូវនេះពិន្ទុ9ស្មើណាញ់ឯណាញ់ពិន្ទុឡើងតើបងប្អូនយើងទៅតាមដានទស្សនាការប្រកួតជាបន្តត្រៀមសវីវ៉ៃចេញពីបន្ទាយឈើពិន្ទុ9ស្មើមកហើយបន្ទាយឈើជាមួយមកប៉ូឡូណាក្បាលដែកមកហើយព្រោះចេញក្រៅឥឡូវនេះបាល់ដូរមកខាងឌូបងប្អូនវាតើពីឌូនេះចេញក្រៅបាល់ដូរទៅខាងបន្ទាយឈើបាទសវីមកហើយចេញពីបន្ទាយឈើមកនេះឌូកយកអត់បានទេបាទពិន្ទុ10បានទៅខាងបន្ទាយឈើបាទ10ទល់នឹង9បាទបន្ទាយឈើថែនបាទឌូកណាញ់បាទនេះត្រៀមសវីវ៉ៃចេញពីបន្ទាយឈើពិន្ទុ11ហើយបាទ11ហើយមកហើយបន្ទាយឈើចូលត្រឌូកឯនេះប៉ាសេឲ្យទៅរ៉ាដូបាទរ៉ាដូសំកាំងលណាស់ឥឡូវនេះបាល់ដូរមកខាងឌូកពិន្ទុ9 11បាទជាមើលឌូកទៅប៉ូឡូណាបងប្អូនប្រិមិត្តត្រៀមទៅហើយឌូកទៅហើយចូលធនៈសុធុនឥឡូវនេះប៉ាសេឲ្យទៅសុធុនបាទសុធុនបាច់បាំងក្ដូឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើបាទពិន្ទុ12បងប្អូនប្រិមិត្តណា12បានទៅខាងបន្ទាយឈើបន្ទាយឈើធ្វើឌូកណាញ់បាទឥឡូវនេះសវីតឲ្យ2ឌូកបាទចូលធនៈបន្ទាយឈើប៉ាសេឲ្យទៅសុធុនសុធុនដាច់បាំងល្អណាស់ឥឡូវនេះបាល់ដូរទៅខាងបន្ទាយឈើពីអន្ត្រីពិឃាតឌូកបាទជាមើលឌូកទៅប្រឡណាឌូកទៅហើយចូលកញ្ញាំប៉ាសេឲ្យទៅបន្ទាយឈើបន្ទាយឈើនេះអូ500លានតោនឥឡូវនេះបាល់ដូរមកខាងបន្ទាយឈើចេញពីបន្ទាយឈើប្រុសប្រីបាល់ដូរមកខាងឌូករៀមមកឲ្យចេញពីបន្ទាយឈើមកឲ្យចូលស្នរ៉ាដូឥឡូវនេះប៉ាសេឲ្យទៅរ៉ាដូរ៉ាដូប្រុសចេញក្រៅតែដៃបាទដៃអត់ដៃបាត់ហើយបាទដូរមកខាងឌូបាទមិននេះប្លេធុនមកប្លេធុនបាទដូរមកខាងអន្ត្រីឥឡូវនេះពិន្ទុ13ទល់10ត្រៀមសវីវ៉ៃចេញពីបនទាឈើបាទ13 10មកពីបនទាឈើខ្សែត្រង់ចេញក្រៅឥឡូវនេះបាទដូរមកខាងឌូបាទឌូកទៅហើយឌូកឌូកទៅហើយប៉ាត់ប្លេបាទដូរទៅខាងបនទាឈើមកហើយពីបនទាឈើអូហូយឌូកយកអត់បានទេពិន្ទុសិតផាញ់បាទសិតផាញ់បានទៅខាងបន្ទាយឈើ and score 14-10ពិន្ទុ14ទល់10បងប្អូនប្រិមិត្តឥឡូវយើងជម្រើបន្តទៀតមកហើយពីបន្ទាយឈើពិន្ទុ14សិតផាញ់មកហើយបន្ទាយឈើក្បាលដៃបាទក្បាលដៃក្បាលដៃធាក់ប្លេបាទជម្រើឌូកទៅប៉ូឡូណាបងប្អូនប្រិមិត្តទៅហើយអន្ត្រីពីរខៀនចូលស្លាក់ឈើអីចាអូពិន្ទុ11បានមកខាងអន្ត្រី11 14បាទឥឡូវយើងជម្រើបន្តទៀតមកណាត្រៀមទៅហើយចេញពីឌូកបាទឌូកទៅហើយចូលធ្នោហើយនេះប៉ាសេឲ្យទៅនោះបាទស្ទើបាយកែបាទចូលកញ្ញាអាយ៉ាឱកាសពិន្ទុ12
บอลออยเตอร์ตรีฟิคิลปันตุ12 14บ่าดูก12บอลเตเชอร์40ดูกเตอร์ไฮดูกเจนคราวบอลโดตะคังบอลเตเชอร์บอลพรีเมียร์ชื่อบอลเตเชอร์มาปลนาปันตุ14 12มาปีบอลเตเชอร์ราโดยับบ้านอ้ายะอ้ายะราโดเออออดฉลองเตเจยจำเนียบานตะคังบอลเตเชอร์สำหรับตีปีนี้ส่งสักมาเลินตรีบานสำหรับบ่าปันตุ15 ตัว1 12บ่าคนชนะจะมีลิมิต